អ្នកកាន់ពុទ្ធសាសនាតើត្រូវដឹងអ្វីខ្លះអ្នកកាន់សាសនាផ្សេងក៏ដោយតើត្រូវដឹងអ្វីខ្លះសួរចាំហើយចម្លើយស្រួលទេយើងដោះស្រាយតាមពុទ្ធដីកាថាបច្ចុប្បន្នអតីតអនាគតត្រូវដឹងទី1ត្រូវជាមនុស្សពោលតែពាក្យបិទបាំងណាស់ដឹងខ្លួនឯងអញ្ចឹងយល់ទេអើយយល់ទេអូនទីមួយថាម៉េចមិញអត់ដឹងតែខ្លួនឯងត្រូវតែកតបកិច្ចខ្លួនគឺត្រូវតែពោលពាក្យបិទសាសនាណាក៏ដោយមិនមែនតែប្រពុតទេប្រសាងក៏ដោយប្រសាងក៏ដោយដឹងខ្លួនឯងថាត្រូវតែពោលពាក្យបិទហ្នឹងត្រូវតែដឹងឃើញណាទី2ត្រូវទុកចិត្តហើយខន្តីអំណត់ត្រូវតែដឹងចឹងដឹងខ្លួនឯងត្រូវមានការទុកចិត្តហើយខន្តីអំណត់ក្នុងដើមធូបនឹងឲ្យបានទី3ត្រូវដឹងថាអាត្មាឯងត្រូវចេះប្រណីទូមានចិត្តខ្លួនឯងផងត្រូវចាំណាត្រូវតែចេះទូមានចិត្តខ្លួនឯងផងទី4លោកលេឆ្នៃត្រកសម្បត្តិនឹងឲ្យទៅតាមការគួរត្រកសម្បត្តិដែលយើងខំអោបានមកហ្នឹងណាញោមតាមការគួរបួននេះមនុស្សបច្ចុប្បន្នអតីតអនាគតត្រូវតែដឹងហើយត្រូវតែចាំក្នុងចិត្តរាល់ទង្វើធ្វើរាល់ស្អីក៏ដោយត្រូវតែមានអញ្ចឹងចិត្តលោកឯងបានពីណាថាអាត្មាបានពីប្រពន្ធជាអង្គម្ចាស់ព្រះអង្គសម្ដែងមកហើយចឹងញាតិញោមធ្វើម៉េចទៅឥឡូវចាំស្ដាប់ទៅដឹងហើយតាម25នាទីឬ30ហ្នឹងអេបាំងណាហូបបាយហ្មងទី1ត្រូវដឹងថាអាត្មាឯងត្រូវតែនិយាយពាក្យពិតមនុស្សគ្មានណាមកកំណត់ជោគវាសនាឬកំណត់ការគិតការតាំងចិត្តឲ្យក្រៅពីខ្លួនឯងប្រឹងឲ្យខ្លួនឯងប្រាប់ខ្លួនឯងទូលមានខ្លួនឯងបង្ខំខ្លួនឯងមែនទេនោះមិនមែនបងកណាម្ដងទៀតមែនទេញោមញោមណ៎ណាចន្ទើរៀនភពៈតិឬសំណេះសំណោគ្មានណាមកប្រាប់យើងក្រៅពីខ្លួនយើងទេចាំឲ្យគេប្រាប់យើងចាំឲ្យគេមកបដៅយើងខ្លះគេមិនមានបដៅទេខ្លះគេមិនមានប្រាប់យើងទេមកត្រឹមតែនិយាយពិតកុំកុហកនឹងណាសុខចិត្តមកបដៅយើងពីប៉ុណ្ណឹងនោះណ៎ញោមណ៎បងញោមខៃលោកបានលោកទេព្រះខ្លះតែអាត្មាណាកូនសិស្សក៏មានមកបដាអាត្មាដែរណែលោកគ្រូឯងត្រូវនិយាយប៉ិតកុំហោះប្រយ័ត្នកុហកត្រូវអធិញ្ញាណនេះមានប្រើពាក្យប៉ុណ្ណឹងឯងមែនទេញោមចឹងត្រង់ត្រង់ហ្នឹងត្រូវតាំងចិត្តខ្លួនឯងឲ្យមកថាអាត្មាឯងត្រូវតែនិយាយអ្វីគឺជាការពិតការនិយាយការពិតមិនមែននាំមកសុខសម្រាប់តែខ្លួនយើងទេនាំសេចក្តីសុខសម្រាប់អ្នករស់នៅជុំវិញយើងផងដែរមនុស្សបើអត់និយាយការពិតទេចូលចិត្តអាភូតអផលចូលចិត្តអាហុចអាហាហ្នឹងក៏អត់ដែរមានសេចក្តីសុខដាក់គ្នាទេមិនថាអញ្ចឹងឯងមានអត់មានសេចក្តីសុខហងក្បាលពីរនោះហងណាក្បាលពីរស្រឡាញ់គ្នាណាស់អតីតជាតិមកប្រាថ្នាឲ្យទៅជួបគ្នាបើប្រាថ្នាកើតទីកើតតែទីក៏មកឲ្យខ្លួនទៀតស្រឡាញ់ណា
បើកើតជាសត្វដែលរិះឆានសូមបើកើតមានក្បាលជាប់គ្នាមកមានខ្លួនតែមួយក្បាលជាប់ក្បាលពីរជាប់គ្នាសារមកកើតជាហង្សស្រឡាញ់គ្នានៅក្នុងព្រៃខ្លួនមើលក៏ក្បាលពីរជាប់គ្នាអញ្ចឹងថ្ងៃមួយពួកព្រានចាប់បានហង្សហ្នឹងយកទៅថ្វាយព្រះជាហង្សស្អាតអាកាសមហេសីឃើញហង្សមានស្រឡាញ់ហង្សមួយនោះហង្សមួយនោះអត់ទៅស្រឡាញ់ទេប៉ុន្តែបើយកមកតាំងពីវាបង្កើតប្រាប់ព្រះស្វាមីអ្នកជាម្ចាស់អាចបំបែកហង្សនឹងបាននេះដើម្បីឲ្យហង្សនឹងរស់នៅដាច់ដោយឡែកខ្ញុំម្ចាស់ស្រឡាញ់ហង្សមួយនោះហង្សមួយនោះអត់ស្រឡាញ់ទេអញ្ចឹងចង់ឲ្យហង្សមួយនោះនៅក្នុងព្រះនគរហង្សមួយទៀតយកប្រឡែងនឹងព្រៃព្រះជាតើតម្រេះតើធ្វើយ៉ាងម៉េចឲ្យបែកគ្នានោះអាមាតម្នាក់ប្រកែប្រកែណាអាមាតនោះប្រកែខាងបំបែកតើមានអ្នកប្រកែខាងបំបែកអាមាតនឹងថាទុកឲ្យទូលព្រះមង្គមជាខ្ញុំម្ចាស់នឹងធានាថាបំបែកខំក្បាលពីរនេះបានខ្ញុំអើយចាំមើលគាត់បំបែកខ្លួនមិនព្រឹកមួយគាត់ចេញផ្ទះមកគាត់ចូលទៅក្បែរព្រំខំនឹងហើយគាត់ឲ្យមាត់គាត់នឹងទៅចិត្តអាចទៅជាខំចិត្តនឹងហើយគាត់ធ្វើមាត់ចិត្តអូនចិត្តអូនហើយដើរទៅបាត់ទៅខំមួយទៀតដែលជាអត់នៅក្បែរមាត់តាព្រៀមនឹងហ្នឹងសួរនឹងនិយាយអីមិននិយាយស្អីហើយម្នាក់ក្បាលហង្សមួយទៀតគ្នាមិនដឹងលឺអីផងមានថាមិនតែដឹងអត់ដឹងគេថាអីផងសាប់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 តែបាត់ទៅស្ដាប់បានណែញោមញោមអើយឃើញទេចាប់ដើមឆ្នោតសង្ស័យគាត់នេះមានល្បិចជាមួយឯងមិនប្រាប់ការពិតមកមិនលឺច្បាស់មាត់ទៅហើបដែរព្រៀមហ្នឹងអាម៉ាតហ្នឹងហេតុអីបានមិនប្រាប់ឯងថាគេខ្សឹបខ្លួនឯងស្អែកមកទៀតចាំទៀតយកចាំទៀតអោនទៅដាក់បាទនេះលឺនេះម៉ែនេះយ៉ាងណាហើយទៅទៀតហងទៅសួរទៀតគេយាយអីបងឯងអត់មានលឺអីផងតែនោះដឹងថានិយាយនឹងនិយាយរឿងអីហើយប៉ុន្តែសង្ស័យគាត់នេះក៏ហងមានល្បិចចង់រួចខ្លួនតម្លែឯងហើយយ៉ាងណាយល់ទេស្អែកឡើងមកទៀតតែទៅក្បាលហងនោះម្ដងតែទៅក្បាលហងនោះម្ដងសឹកដូចគ្នាអត់មានលឺខ្យល់អីទេបងហងនេះសួរម្ដងនិយាយអីអត់មាននិយាយអីបងចាប់ដើមសង្ស័យនេះសោកសឹកអានេះសង្ស័យគេនិយាយអីបងឃើញទេយកតាម៉ាក់ដឹងតា2តា3ដងឆ្លោះគ្នាខឹងក្បាលគ្នារហូតដល់ហែកខ្លួនញោមអានឹងដែរថាពាក្យដែលមិនពិតណាចឹងហ្នឹងញោមវាសម្លាប់ខ្លួនឯងចឹងណាដែលស្រឡាញ់គ្នាណាស់ណាញោមស្រឡាញ់ខ្លួនឯងចឹងហែកខ្លួនចេញពីបដោស្រឡាញ់ណាស់គ្រប់ជាតិញោមតែដោយសារអាពាក្យមិនពិតរបស់គេនោះមកធ្វើឲ្យយើងបាក់គ្នាចឹងញោមត្រូវតែដឹងខ្លួនឯងដឹងឲ្យច្បាស់ថាអញមិននិយាយអ្វីក្រៅពីរឿងពិតតែប៉ុណ្ណឹងចប់ហើយមែនទេញោមណាប៉ុន្តែមានសារធាតុរបស់មនុស្សវាដូចមានជាតិអ្វីមួយចូលទៅក្នុងមនុស្ស
ឲ្យចូលទៅធ្វើឲ្យមនុស្សចូលចិត្តនិយាយឲ្យដើមគេមកពីចូលទៅក្នុងហ្នឹងមនុស្សខ្លះដាក់គូប៉ះពីទៅរឿងគេនោះដូចច្បាស់ប៉ះតែរឿងខ្លួនឯងវិញអត់ទេស្ងាត់តែឈឹងហើយស្ដាប់ប្រវត្តិខ្លួនយើងវិញអាក្រក់ជាងគេទៀតប៉ះអត់ទេស្ងាត់ឈឹងប៉ះតែរឿងគេនិយាយអូនិយាយជឿនិយាយដល់ជឿមែនណាស់ហ្នឹងចាំពេលខ្លះសារធាតុគាត់ចូលទៅដូចដឹងតែនិយាយចឹងហ្មងនៅអត់សោះនៅអត់ស្ងៀមឯងដូចជាចាំលោកថាលុយគេខ្លោះដៃដេកថ្ងៃខ្លោះណែស្រាផឹកនាំមកស្រីជជែកខ្លោះមកចឹងអាលុយគេខ្លោះដៃដេកថ្ងៃខ្លោះណែស្រាផឹកនាំមកស្រីជជែកខ្លោះមកតាខ្លោះជជែកហ្នឹងដាក់ទៅដល់អញ្ចឹងមែនទេហ្នឹងណាហើយអាលួចគេហ្នឹងខ្លោចម្ដងមិនស្លាំពីរដងបាត់ខ្លោចហូតដល់លួចស្អីក៏អត់ដូចតែអត់មានអីលួចបន្តិចក៏បែរមកទេបែរពីផ្លែដើរបន្តិចផ្លែស្លាប់បែរហើយមួយទៀតមិនមែនស្វាយក៏បែរហូតខ្លោចតែដៃហ្នឹងក៏បែរនៅស្រុកណាយំណោះណាយហ្នឹងហើយតាត្រូវតែដឹងខ្លួនឯងថានិយាយអីជាការពិតតែមិនសម្លាប់ខ្លួនឯងណាយំណាស់បាទខ្លួនឯងនិយាយមិនពិតពាក្យដែលមិនពិតគេថាពាក្យពិតយ៉ាងម៉េចលេងរែងឆ្លែងណាហើយមកទៀតនឹងជួយតមហ្នឹងមកចេះហ៎ពាក្យពិតរែងឆ្លែងអមែនអ្ហ៎ឯណាស្ដោះលើខ្លួនឯងអមែនទេពាក្យចាស់ថាអញ្ចឹងតែលោកញោមណាចេះអីជួយបើហើយសំណុកម៉ាស់ទេប្រគ្រប់ហ្មងអញ្ចឹងយ៉ាងថាម៉េចអ្ហ៎ចាស់ចាស់ហ្នឹងអត់ទេអាហាស្លាក់ជាស្លែងផ្សេងអាពីពិតរែងស្លែងដូចជាស្ដងលើទ្រូងឯងស្អីមិនទេអានោះពេលហ្នឹងអញ្ចឹងឲ្យក្រោយមកឃើញខាងទៀតអាមារនឹកឃើញទេអញ្ចឹងពាក្យពិតហ្នឹងគឺជាពាក្យដែលមិនសម្លាប់ខ្លួនឯងណាស់ខ្ញុំណាស់ត្រូវដឹងខ្លួនឯងរាល់និយាយក៏និយាយអត់ប្រយោជន៍ហ្មងអត់ប្រយោជន៍អញ្ចឹងបើអាមារតាមចិត្តខ្លួនឯងក៏ឲ្យតែញោមមកលើសពី10ណាស់អាមារទេឲ្យតែទៅនេះព្រោះអាត្មាបើនិយាយជាជាមួយញោមយូរទៅក៏បាត់ជាភ្លៀងពីអត់ប្រយោជន៍ដែរណាហើយញោមយ៉ាងណាបើមិនជួបអាត្មាឬក៏ជួបមិនណែទេលើប្រែអញ្ចឹងណាជួបចំជួបដល់ក៏បាត់ជាភ្លៀងពីអត់ប្រយោជន៍ពីម៉ាត់3ម៉ាត់ដែរណែញោមដល់អញ្ចឹងសុំចិត្តជួបគ្នាទៅមិនបានទេស្នាឲ្យស្ដាប់ហ្មងព្រោះយើងអ្នកទេហើយនិយាយមួយម៉ាត់2ម៉ាត់ឬកន្លងម៉ោងគឺថាឲ្យយើងបានជាប្រយោជន៍សម្រាប់យើងញោមស្ដាប់ណែញោមទី2ត្រូវដឹងខ្លួនឯងចំណុចទី2ត្រូវដឹងខ្លួនឯងឲ្យច្បាស់ថាអាត្មាឯងហាក់ពុតទុកចិត្តនឹងអំណត់ខាងតៃចំណុចនេះសង្គមបច្ចុប្បន្ននឹងជួបណាស់រឿងច្រើនណាស់បើអត់អត់ធ្មត់ទេអន្តរាយអស់ហើយមនុស្សដែលអាចទុកចិត្តបានតែខឹងហ្នឹងជាមនុស្សដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសរសើរកម្ររកបានក្នុងលោកខឹងហើយទុកបានមនុស្សដែលបបប្រឡែងអាតោស័កនឹងដានហើយមិនទុកខ្ចីដែរស្អីក៏ខ្ចីដែរយើងនឹងធ្លាប់ជួបប្រភេទមនុស្សចឹងដែរយើងធ្លាប់ជួបដែរអាខំភ្លៀបប្រាវទូស័កកាន់ដៃប្រាវខ្ចីអាយតាមមកខំឲ្យដើមជិះមកដើមតបតាមជើងអូមកធ្លាប់ជួបច្រើនហើយណាមួយទៀតពីងទឹកអាយបើថាបកកាន់ស្អីនៅដៃហើយបើថាបកខំទុកអត់បានដាក់ពីងទឹកស្អី
ូនទួងប្រវៃហើយអាត្មាជួបរឿងមួយគួរអស់សំណើជិះម៉ូតូដួលខ្លួនឯងហ្នឹងជិះម៉ូតូដួលខ្លួនឯងឡើងដល់ត្រាក់ម៉ូតូហ្នឹងហ្មងខំម៉ូតូដួលហើយម៉ូតូជិះនៅទឹកដួលខ្លួនឯងទេហើយឡានជិះជិះក្រោយហើយដល់ពេលឃើញគាត់ដូចថាមិនដឹងថាម៉េចគាត់ជិះទឹកក៏ដួលប្រកាច់ហ្មងហ្នឹងចាំឡើងដល់ចង់ម៉ូតូយកហ្មងគាត់ទៅអង្គុយទៅនៅអញ្ចឹងដល់អីវាម៉ូតូហ្នឹងអូគាត់ពេកស្តុកហ្នឹងទៅអត់ស្នើទេមើលបើយើងឈរមើលអញ្ចឹងណាយើងអង្គុយមើលគាត់ទៅឆោតហ្នឹងម៉ូតូនេះអត់ដឹងអីផងគាត់ហើយតែម៉ូតូអត់ឈឺណាអង្គុយងាយជើងម៉ូតូអត់ឈឺអង្គុយងាយជើងតែអញ្ចឹងណាអាហ្នឹងគេហៅថាមនុស្សទុកចិត្តអត់បានហើយគ្មានអ្នកណាកើតមកទុកបានទេតើតែរៀនទុកអាត្មាក៏ដូចញោមដូចគ្នាដែរយើងក៏ថយចុនដែរមកហើយយកថយចុនហ្នឹងមិនចាស់អីនោះមានណាព្រះអរហន្តមើលអាហ្នឹងក៏រៀនទាំងអស់គ្នាហ្នឹងរៀនទុកដែរញោមមើលអ្នកខ្លះអត់រៀនទុកទេរួចអាពីរំសាយកំហឹងហ្នឹងឲ្យទៅលើទូរស័ព្ទតិចខាតណាណាខាតណាណាខាតខ្លួនឯងហើយម៉ូតូហ្នឹងទៅតាត់ដល់បៃស្ទប់អស់ហ្នឹងអាណាទៅធ្វើម៉ូតូខ្លួនឯងហើយលេងដើមជែកមកជើងដួលផោហ្នឹងគេតែមិនអាណាដាំខ្លួនឯងខំប៉ុណ្ណឹងអីទេកុំខំបាត់ផ្ទះតែតែខំបាត់ផ្ទះហើយចប់ផ្ទះអត់មានអាណាទេផ្ទះខ្លួនឯងហើយវាចង្រៃឲ្យឯងអត់ដឹងរឿងជាប់ផ្ទះទេឆែកមិនទេដែរអាហ្នឹងវាអញ្ចឹងអញ្ចឹងតោះរៀនទុករៀនខាត់បច្ចុប្បន្នហ្នឹងគេត្រូវរៀនទុកជាមួយនឹងចិត្តហ្នឹងហើយរៀនទុកអត់ស្មុតការងារច្រើនណាស់មនុស្សគេហៅថាមនុស្ស stress កើតច្រើនណាស់ក្នុងមនុស្សសង្គមបច្ចុប្បន្ននេះលើពិភពលោកច្រើនណាស់ចឹងហើយបានគេឲ្យធ្វើការមានសារអតិថិដើម្បីឈប់ហើយដើម្បីឲ្យទៅលំហើគួរក្បាលលំហែគួរក្បាលហើយយើងឈប់មិនទៅលំហែទេឈប់នាំដំណៀបផងចូលឆ្នាំដល់មិនអីទេគប់ម៉ានណៃនោះសំសាយតែឃើញតាមតូនអ្នកលុលេងត្រួតពយាទួតលដាក់ឲ្យឡើងលិចដបូលលើហ៎អាហ្នឹងបាត់ប្រឡែង3ថ្ងៃនោះអស់លីហ្មងអាហ្នឹងវកាត់សាញ់ចេញមកវស្លាក់ពោះក្បាលចេញហ្មងអញ្ចឹងមនុស្សការងារមិនមែនតែស្រុកវាទេណាស្រុកគេស្រុកណាក៏ដោយគេតែងតែឲ្យមានសារអតិថិដែរបើមិនឈប់សារអតិថិក៏មានចន្ទគាឬពុតរបស់អីចឹងទៅហើយគេយកមួយថ្ងៃពីរថ្ងៃហ្នឹងគេហៅសម្រាកខួរក្បាលសម្រាកណាញោមសម្រាកចិត្តសម្រាកខួរក្បាលដែលគេស្មុគស្មាញកន្លែងធ្វើការហ្នឹងឲ្យវាស្ងប់នៅផ្ទះឬក៏ដើរទៅមាត់សមុទ្រឬទៅត្រីអីណាទៅស្រូបខ្យល់អាកាសល្អល្អអារម្មណ៍ភ្លឺថ្លាថ្ងៃច័ន្ទចូលធ្វើការល្អវិញមែនទេញោមណាណាញោមណាណែអតិស្នារងហើយអត់បានទេណាទេរងអាចបានងាប់ទៀតឡងវាចិត្តគេឡងចាំអាត្មាមានថ្ងៃថ្មទៅឈប់មានថ្ងៃថ្មទៅគ្រិស្តចូលមកមិនទទួលអីចឹងទៅហើយបើយើងយកអតិរងថ្ងៃស្មុកស្មុករងថ្ងៃញាយញាយរងថ្ងៃទេរងថ្ងៃគិតទៅពីទេតាមរបររបស់បរស័កហ្នឹងអត់អូទេចិត្តគេហ្នឹងវាគេឡងអញ្ចឹងថាធ្វើឲ្យកដៅទៅតែមានសម្រាប់ទាំងអស់គ្នាមួយរយៈដើម្បីឲ្យចិត្តហ្នឹងរៀនតុបហាក់ចិត្តណាញោមណាណាយងណាហើយបើបានចឹងទេបើលក់ដូរមកនិយាយលក់ដាច់
ដាច់ណាស់ដាច់ណាស់កុំឈប់កុំដាច់ណាស់ដាច់អ្នកដាច់ងាប់ដៃងាប់ជើងចេះចុះចេះចុះហ្នឹងតើកូនធ្វើអីអត់បានហ្នឹងឯងរវល់លក់នេះអាកូនអាឡែដើរណាបាត់ហ្នឹងអាហ្នឹងខំទៅទៀតព្រួយទៅលក់ទៅហ្នឹងទៅបំខ្លាំងមែនទេនោមដល់ជឿស្អាប្រពន្ធប្រាប់លោកនេះប្តីទៅសំបានផ្ទះគេមកអឺតាមជួបតន់ឯងតាត់ទៅកាប់មុខអាអូនអាប្តីហ្នឹងប្រពន្ធខឹងហ្នឹងឯងមិនខឹងទេប្រពន្ធគាត់ខឹងចាឯងរវល់ចង់ងាប់ដាច់ហើយដាច់ប្តីទៅផាត់នោះមកចាំចាំអីពូណាខំតែនេះញោមតាអញ្ចឹងបើគេថាត្រូវទោះដាច់ប៉ុណ្ណាសម្រាប់មួយថ្ងៃសិនទៅដើម្បីដកអារម្មណ៍ស្រួលហើយវាសុខគ្នាសិនណាញោមណាហើយចាំបន្តទៅមុខទៀតតែនេះញោមតាណាញោមតាផ្សែងពូតជាដុំផ្លុំចេញជាភ្លើងត្រូវបន្តិចបន្តួចបើមិនប្រាំទុកទេប្រយ័ត្នឆេះតែនេះញោមហើយឆេះហើយអត់បានអីទេខាតតែញោមទេដូចអត្តបេញអ្នកតាត់ម៉ូតូមិនអញ្ចឹងតាត់ទៅអង្គុយក្រោមកពុតព្រៃគេថាគេលោកចាំណាជួយលើកទៅតោឯងជីវៀងណាតាត់ខ្ទេចឯងនោះជីកគួតតែឯងណានេះញោមនឹងអាគេហៅថាមនុស្សអត់ចេះຕົកអញ្ចឹងយើងអាត្មាឲ្យញោមរៀនຕົកទាំងអស់គ្នាណានេះញោមណាຕົកចាប់ពីថ្ងៃហ្នឹងទៅຕົកខឹងណាស់ថ្ងៃគាត់ខឹងទៅញោមមិនលោកខឹងដល់គ្នាតាខាន់តៃញោមខាន់តៃញោមតែតែពេលខាត់ខំតែដែរមិនមែនខំញោមញោមទេកូនចៅវិញណាខំតែដែរអូខំតែដែរ2 300បន្តិចអានេះបន្តិចអានោះបន្តិចរឿងមិនរឿងមកខំតែដែរបាទតុបតុបតុបតំណាំងតែលោកទីទៀតទៅកូនចៅគេទៅមួយយើងអត់បានយើងចោលវិញហោតុបណោមហេនបាយទៅបាយគោះតែប៉ុណ្ណាទីទីទីមែនទេលោកទីមែនទេណាអត់មានប្រកែកទេតែទោះមិនចឹងលោកហ៊ុនឡងដៃហ៎អូក្លបដែរទីនិយាយខ្លាំងណាបើថាតាំងធូនដែរតាំងចាំតាំងរបស់គ្នាចាំណាតើហើយសិនដល់ហើយបើវាក្តៅខ្លាំងមកហើយទុកឲ្យបានទៅដកដង្ហើមចោលកន្លែងខុសកន្លែងហ្នឹងខំនៅផ្ទះទៅដកដង្ហើមហាងកាហ្វេបានដែរខំនៅផ្ទះអាចទៅដកដង្ហើមនៅវត្តហើយបើខំនៅកន្លែងហ្នឹងទៅដកដង្ហើមនៅកន្លែងផ្សេងហោហើមដកខ្លាំងហើយកន្លែងចេញហ្នឹងធូរប្រហែល2ម៉ោង3ម៉ោងរឹមសាយអាខំហ្នឹងចាំមកវិញចោះបខូនក៏ខូនតិចតែត្រឹមដើមជែកមកដើមមិនដល់ទូទូវិញតែនេះញោមដល់អញ្ចឹងចំណុចទី2ណាចំណុចទី3ត្រូវតែដឹងថាអាត្មាឯងត្រូវតែទូមានចិត្តខ្លួនឯងចេះបណៃចេះអត់ឱចិត្តហ្នឹងណាញោមអើយចិត្តហ្នឹងណាចេះទូមានខ្លួនឯងណាញោមណាគេបដៅយើងបានប៉ុន្តែគេបដៅចិត្តយើងអត់បានទេអញ្ចឹងយើងរៀនចិត្តហ្នឹងរៀនទូមានខ្លួនឯងចិត្តទៅចិត្ត67ហ្នឹងណាចិត្តចូលការទៀតទៅចិត្តអីខ្មាក់គេសក់ស្កើហើយនេះញោមទូមានអញ្ចឹងចិត្តអើយចិត្តចិត្តឯងចូលមកពោះមកតាំង13ឥឡូវ34ហ្នឹងណាចិត្តថ្ងៃណាវើយើងទូមានចិត្តអេកុំអាលកុំគិតព្រេប្រាសណាចិត្តណាច្រើនណាចិត្តទូមានបើអត់ទូមានវាស្រួលទៅបាត់តាំងជា20នោះញោមអើតើជា20អ
ប៉ណ្ណឹងយើងយកមកទូលវិញខ្លួនយើងនេះគិតវិភាគពេលយប់នឹងគឺជាពេលទំនេរពេលយប់ទៅពេលយប់ចូលសម្រាប់ណាចឹងបើពេលទំនេរខ្ញុំចាក់កសែពីព្រឹកមកវិញកសែពីព្រឹកខ្ញុំថតបានច្រើនណាស់មកជឿតម្រង់ដល់យើងចូលលើក្រែខ្ញុំថតកសែបានច្រើនណាស់ថតថតដល់ពេលព្រឹកថតដល់ថតទីថតជូថតតែថតសំបែងថតជួបម្នាក់ជួបបណ្ដោះឥឡូវមកដល់វត្តសាននេះមកថតទៀតយប់ដើមខ្ញុំចាំចាំយើងចាក់ម្ដងទៀតពេលខ្ញុំមុនសម្រាប់ណាមកចាក់ព្រឹកមកម៉ោង7អីធ្វើអីម៉ោង8អីធ្វើអីម៉ោង9អីធ្វើអីម៉ោង10អីធ្វើអីម៉ោង11ធ្វើអីម៉ោង2ម៉ោង3ម៉ោង4ម៉ោង5ម៉ោង6ម៉ោង7 8ចូលបន្ទប់អញធ្វើអីអញ្ចឹងមកដល់ម៉ោង8ចាំឈប់ចាក់ចាក់ពីហ្នឹងមកដល់ម៉ោង9អញធ្វើខុសអាចចំណុចហ្នឹងស្អែកឡើងកែអាហ្នឹងសិនខុសហើយអាហ្នឹងកសែតចាក់ស្រួលតាខ្ញុំចាក់ឃើញអត់ខ្ញុំចាក់កសែតឃើញហ៎អត់មានទូទោះមានក្បាលអីទេអត់ទេចាក់ក្នុងហ្នឹងហ្មងឃើញច្បាស់ចេះហ្មងឥឡូវស្មាចាក់ព្រឹកមិញស្មាទៅទេនៅតំបន់ស្រងស្មាទេវិធីសាស្ត្រធ្វើជីវិតនេះទេបរិយាហើយស្មាចាក់ខ្លួនឯងទៅអញមានខុសកន្លែងណាអត់ទេនិយាយពាក្យដៃមានឆ្លើយមានអីអត់ទេតាមមកដល់វត្តជួបញាតិញោមទទួលបច្ច័យញាតិញោមចេះចុះមិនហ្នឹងមិនទៅនិយាយមិនទៅកាយវិការមិនទៅអាហ្នឹងគេហៅថាចាក់មកវិញបែរណាញោមរៀនចាក់កសែតមកវិញទៅហើយខុសកែទៅអានេះគេហៅថារៀនទូលមានចិត្តឲ្យចេះបដិចិត្តលើកឯងយោហើយហេបាយនៅហ្នឹងនៅហ៎ហេបើមិនលោកបើហេក៏ឆាន់កើតដែរលោកឯងក៏ទីហ៎លោកខុសហើយហើយនៅយើងមិនបានឆាន់ទី4ត្រូវចេះដឹងខ្លួនឯងថាក្របសម្បត្តិខ្ញុំគួរធ្វើអ្វីឲ្យជាប្រយោជន៍តាមការគួរត្រប់សម្បត្តិត្រឹងរោប្របាក់ណាញោមណាប្របាក់ដែរហើយកាលទៅដល់បែបស្រួលឡើងឆ្លើយអីទេស្រួលហោញោមប្របាក់រលុយដែរប្របាក់អញ្ចឹងប្របាក់រលុយរត់តែពេលសម្រាប់នឹងបានត្រប់សម្បត្តិដែលចំណាយទៅវិញក៏គួរគិតឲ្យពិបាកចឹងដែរណាញោមតើអញគួរលៃអំបីឲ្យជារបស់មានប្រយោជន៍ត្រប់អញថ្លៃណាត្រប់អញរមមកវិជ្ជាណាតើអ្នកចាយត្រប់ហ្នឹងមិនខ្មិចឲ្យទៅត្រប់ហ្នឹងវាមានប្រយោជន៍ចឹងបានពួកបរទេសមិញគាត់មកខ្ញុំគាត់មកមិញជួបអាត្មាមិញខ្ញុំឃើញគាត់ពីរនាក់ហ្នឹងណាគាត់ថាគាត់ច្នៃពេលមកលេងស្រុកខ្មែរគាត់ដឹងថាកន្លែងហ្នឹងមានអ្នកកាភៀច្រើនដឹងថាគាត់ដឹងពីណាទេចឹងគាត់បើមកលេងប្រាសាទនាងខ្មៅគាត់យកមិញនឹងមានស្អីណាគាត់អត់សូវយល់គាត់យកពេលប៉ោងតែហ្នឹងគេដល់ពេលប៉ោងលោកពេកពេលប៉ោងឆ្នាំដុសថ្មីច្រាស់ដុសថ្មីគាត់ថាអាហ្នឹងសម្រាប់ឲ្យកូនកូននឹងឲ្យសម្អាតថ្មីអីចឹងណាយកយកអាសាប៊ូនោះអីចឹងមកហើយគាត់ថាបំណាច់នឹងមកកន្លែងហ្នឹងកុំឲ្យខាតប្រយោជន៍គាត់ព្រោះគាត់មកដើម្បីមើលប្រាសាទផងគាត់មកដើម្បីប្រគេនកូនលោកផងអញ្ចឹងគេហៅថាធ្វើអីដែលច្នៃទ្របចូលមកប្របាក់អាច្នៃទៅវិញណាឲ្យមានប្រយោជន៍សម្រាប់អីឆ្នាំដុសថ្មីច្រាស់ដុសថ្មីអីទីវាសម្អាតថ្មីលោតក់សាប៊ូដុសសាប៊ូលោហើយដល់យកថ្ងៃហ្នឹងដែរយកអញ្ជើញមកដើម្បីអីដើម្បីយកចង្ហាន់ប្រគេនប្រសង់ហើយលោកហ្នឹងជាអីញោមជាស្រែរបស់ហេមិនទៀតថាលោកហ្នឹងសត្វតែគ្មានឪពុកគ្មានម្ដាយសត្វតែកំពុងតែបណ្ដោះកំពុងតែវឹកហាត់ដើម្បីអប់រំបន្ទុំចិត្តអាហ្នឹងហើយហៅថាចេះចាយទ្រពឲ្យត្រូវតាមការគួរមែនទេញោមតើកុំមកទ្រពរកបានមកប្របាក់ចាយទៅធូរញោមហ
ហើយធូវធូត្រូវអត់អីធូធូទៅចំណាយទៅលើគ្រាន់តែផឹក5ដបកេះអីនោះគ្រាន់តែផឹកហើយចំណាយទៅលើផឹក5ដបកេះខ្ញុំគិតនោះហើយចំណាយគ្រាន់តែអាលេងអត់ប្រយោជន៍អត់មានបានអីសោះអស់តកូហើយស្ដាយលុយខ្ញុំអត់បានប្រយោជន៍ហ្នឹងមែនទេខ្ញុំណាខ្ញុំណាណាស់ហើយអញ្ចឹងសរុបមកវិញភ្លើងក៏ដាច់ហើយគេដល់ម៉ោងដាច់ហើយមកដល់នោះបើពីព្រឹកអត់ដាច់គឺថ្ងៃក្រំដាច់ហើយល្ងាចដឹងដឹងអញ្ចឹងបើល្ងាចដាច់ពីព្រឹកគេអត់ដាច់បើពីព្រឹកគេដាច់ល្ងាចគេអត់ដាច់ទម្លាប់អញ្ចឹងហ៎ស្រុកញោមអញ្ចឹងដូចគ្នាអញ្ចឹងឥឡូវដាច់ភ្លើង